បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ចែករំលែកចំណេះដឹងមួយទៅទៅនឹង Messenger Facebook យើងហ្នឹងណានេះគឺ Messenger ហ្នឹងគឺយើងចង់ធ្វើដែលថាយើងបើកអ៊ីនធឺណិតទៅអនឡាញទៅវាមិនចាញ់អា QQ ដូចដែលខ្ញុំបង្ហាញនេះនេះ QQ ហ្នឹងតើយើងចង់អត់ឲ្យ friend យើងឬក៏បងបងបរោះខ្លះដែលមិនចង់ឲ្យសង្សារឃើញអញ្ចឹងណាថាវាក៏ប៉ុន្តែឆាតលេងឬក៏បើក Facebook លេងអញ្ចឹងណាតែនេះខ្ញុំមានចំណេះដឹងថ្មីទៅទៅនឹង Messenger ហ្នឹងដែលយើងបើក online ហើយតែ friend របស់យើងគឺមិនឃើញយើង online គឺអត់ឃើញអាខេនេះទេប៉ុន្តែគឺយើងកំពុងតែ online បើក Facebook លេង Facebook ហ្នឹងណានេះដូចនេះដូចខ្ញុំបង្ហាញអញ្ចឹងនេះសត្វតែអនឡាញគឺ QQ មូលមូលហ្នឹងគឺសត្វតែអនឡាញទាំងអស់ណានេះអនឡាញទាំងអស់តែខ្ញុំមានវិធីមួយគឺបិទអា QQ ហ្នឹងនៅពេលដែលកំពុងតែអនឡាញកំពុងតែលេងហ្នឹងលេង Facebook ឬក៏លេង Messenger ហ្នឹងគឺអត់ QQ ហ្នឹងតែគឺ friend របស់យើងគឺអត់មានឃើញយើងកំពុងតែលេងទេបាទឥឡូវយើងសូមបង្ហាញដោយនេះគឺមុនដំបូងគឺយើងចូលទៅក្នុងឡាញ profile យើងនេះឡាញរូបនេះហើយគៀនឆាតហ្នឹងបាទចុចលើវាមកហើយបន្ទាប់មកយកពាក្យអើយ active status នេះនៅទីនេះចុចលើវាមកហើយយើងចុចអស់វាទៅគឺជាការស្រេច so when your active យើងចុចឲ្យអស់វាមកបិទទៅបាទ turn off មកនេះ turn off មកបាទនឹងជាការស្រេចឥឡូវយើងចេញទៅវិញបាទឃើញទេគឺសម្រាប់ខ្លួនយើងគឺក៏អត់ឃើញដែរអត់ឃើញគេអនឡាញទេបាទឥឡូវខ្ញុំចុច like រូបនេះទៅនេះ friend បាទគឺអត់ឃើញដែរគឺវាបាត់រត់ហើយយើងក៏អត់ឃើញគេអនឡាញគេក៏អត់ឃើញយើងអនឡាញដែរប៉ុន្តែយើងក៏ប៉ុងតែអនឡាញបាទនេះគឺក៏ប៉ុងតែអនឡាញដែរយើងពងតអនឡាញចង់បើក Facebook មើលចង់ឆាតលេងអីលេងគឺមកសរៃគឺអត់ដឹងគេអត់គឺគេអត់មានឃើញថាយើងនឹងកំពុងតអនឡាញបើក Facebook របស់ Messenger ទេតែប៉ិតគឺយើងកំពុងតបើកលេងហើយយើងក៏អត់ឃើញគេដែរបាទគឺធានាបាន 100% បាទគឺខ្ញុំធានា 100% គឺខ្ញុំគឺធ្លាប់មានធ្លាប់ពិសោធន៍ហើយគឺខ្ញុំស្បពិសោតហើយហើយគឺនឹងមានប៉ុណ្្នឹងឯងហើយបើយើងចង់បើកវាវិញគឺយើងចូលទៅកន្លែងដែរហើយយើងយក achieve status ហ្នឹងដែរបាទហើយយើងបើកវាមកជាការស្រាច់បាទឃើញដែរគឺវាឃើញវិញហើយ QQ គេអនឡាញយើងឃើញគេអនឡាញគេក៏ឃើញយើងអនឡាញដែរបាទនេះគឺឃើញវិញហើយហើយមិនបើយើងចង់នេះវិញខ្ញុំសុំបិទវិញសុំបិទវិញបាទខ្ញុំបង្ហាញកាត់ផ្លូវមួយទៀតដល់ថាវាបិទទៅហើយនេះហើយនេះគេមានឃើញទេយើងចូលតាមផ្លូវនេះក៏បានយើងចង់បើកវាវិញនេះនេះនេះឡើង friend យើងនេះចុចលើវាមកបាទហើយយើងឃើញពាក្យ turn on ហ្នឹងនេះថា see who is there ហ្នឹងគឺយើងគាត់ថា on វាវិញមកគឺជាការស្រេចលឿនបាទហើយយើងចុចត្រឡប់មកវិញមកមេសសេជយើងចង់លេងអីឆាត់អីគឺស្រួលបែបហ្នឹងអាចយើងចង់បើកអនឡាញអីកុំឲ្យ friend យើងឬក៏សង្សារយើងឃើញថាយើងកំពុងដល់ឆាតលេងលេង Facebook អីចឹងវាមានភាពមានស្រួលមួយយ៉ាងដែរអស់មានតែប៉ុណ្្នឹងហើយកុំភ្លេចជួយ Subscribe ម្នាក់មួយផងបាទគាត់ណា Subscribe គឺមិនអស់អីទេគាត់ណាយើងបង្កើនភាពទំនាក់ទំនងដូចជា friend អញ្ចឹងដូចយើងលេង Facebook អញ្ចឹង add friend អញ្ចឹងបើយើង Subscribe ម្នាក់មួយទៅក៏បងប្អូនក៏មិនខាតបងអីដែរក៏ចុចមួយចោលទៅបាទសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាហើយនឹងជួយចុច Subscribe ខ្ញុំបាទអរគុណ